let me know all the fun. Man. Ooh. Wow. Steal kill ได้ป่ะ Steal kill เลยเอาได้ยอมจอยมาได้ยอมอ๋อชิบกคักไอ้จอยมาโอ้แวนโอ้แวน Thank you kindly โอ้แวนเป็นไอ้ไว้เฮาจะคักจะ Steal kill มั้ยดูคัน kill มั้ยแวนว่าคมแน่นอนนี่สําหรับการบ่ตลอดมาบ่ญชมวนวิดีโอថ្មីថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាមកធ្វើការតេស្តសាកល្បងជាមួយនឹង Hero ថ្មីរបស់នារកាប្លេតផតតែអាចនិយាយបានថានេះគឺជារបស់ថ្មីមួយដែលយើងគួរតែចូលមកសាកល្បងពីព្រោះនារកាប្លេតផតទើបតែបញ្ចេញ Hero ថ្មីនេះបានប៉ុន្មានថ្ងៃតែប៉ុណ្ណោះដែល Hero ថ្មីនេះគឺមានឈ្មោះថា Very Chan Very Chan គឺជា Hero មួយដែលនិយាយអំពីក្មេងស្រីម្នាក់នៅរបស់នេះដែលគាត់មាន skill ជាលក្ខណៈ charming ដែលគាត់មាន talent ជាលក្ខណៈ charming ដែល hero របស់គាត់គឺជាប្រភេទ hero បាញ់នៅរបស់នេះនិយាយទៅខ្ញុំអាច detail បានច្រើនប៉ុន្តែមុននឹង hero មួយនេះបានបង្ហាញខ្លួននៅក្នុង game hero មួយនេះក៏បានធ្វើការបញ្ចេញនៅក្នុង show ខែរបស់នារកា Black Point ដែរអញ្ចឹងយើងកុំឲ្យខាតទៅយូរយើងចុចទៅក្នុង game ទាំងអស់នេះព្រោះ hero នេះខ្ញុំបាក់ខ្ញុំតំតតែងដែរខ្ញុំចូលមកខ្ញុំតែហ្មងហើយវីដេអូនេះអ្នកទាំងអស់នេះអាច enjoy បានជាមួយនឹង 4K អញ្ចឹងអ្នកទាំងអស់នេះអាចជួយខ្ញុំតាមដានជាមួយ YouTube Channel របស់ខ្ញុំអំឡុងពេលដែលយើងកំពុងតែរងចាំនេះខ្ញុំ recommend ឲ្យអ្នកទាំងអស់នេះជួយខ្ញុំតាមដាន Channel YouTube ខ្ញុំ complete ដាក់កណ្ដឹងផង subscribe ហើយដាក់កណ្ដឹងហើយ see first ដោយសារតែភីច្រើនគឺខ្ញុំនឹង upload នៅលើ YouTube មុនវីដេអូគេខ្ញុំនៅព្យាយាមហើយវីដេអូនៅលើ YouTube ខ្ញុំនឹង upload ជាលក្ខណៈ 4K ពីព្រោះ Facebook ខ្ញុំ upload ត្រឹមតែ18ខ្ញុំមាន limit របស់ខ្ញុំហើយ exclusive content របស់ខ្ញុំអ្នកឡងអាចខ្លាចជា supporter របស់ខ្ញុំទៅខ្ញុំមានជា exclusive content របស់ខ្ញុំដែលខ្ញុំសម្រាប់ share tip and trip ក៏ដូចជាចូលទៅក្នុងក្រុមរបស់ខ្ញុំអីចឹងទៅហើយ exclusive content ហ្នឹងគឺអ្នកឡងនេះចែក share ត្រឹមតែ2ដុល្លារនៅក្នុងមួយខែសម្រាប់ខ្ញុំតែប៉ុណ្ណោះដែលខ្ញុំយកទៅធ្វើ charity អីផ្សេងផ្សេងពីប្រចាំខែប៉ុណ្្នឹងឯងយេពីដេសអូចាំយើងកុំឲ្យខាត់ទៅយូរយើងមើលហេរ៉ូថ្មីទាំងអស់នេះសិនអូខេយើងបានពីស្តុលពីអ្នកនាងខ្ញុំនៅនោះទេមែននៅនេះទេសោខ្ញុំចោះក្រុមហ្នឹងអាយ៉ាគេបោនធីប៉ុន្តែមិនបោនធីខ្ញុំទេបោនធីនាងខ្ញុំអ្នកបោនធីគេអូខេយើងបានពីមួយហើយដើម្បី fast movement របស់យើងខ្ញុំឲ្យ tip នេះឡងបើសិនជាអ្នកឡងទៅតលេខនារកាថ្មីយើងព្យាយាម movement របស់យើងគឺយ៉ាយើងអាចាលេងលក្ខណៈយើងដាក់ដាយើងដោចដោចអញ្ចឹងហើយយើងវាយមួយចេះទៅវាអាចធ្វើ movement របស់យើងវាលឿនជាងធម្មតាអញ្ចឹងដែរអត់ complex ដែរយកលុយផងជាពិសេសខ្សែពួរចូលខ្ញុំ swap musket ហ្នឹងព្រោះ musket នេះវា rare វា rare ជាង pistol ចុះខ្ញុំមើលតើហ៊ានចឹកដល់យើងបោះខ្សែទៀតដើម្បីវាកាន់តែលឿនតាមទៀតចុះណាសម្រាប់គេវាយបានទីបាត់ប៉ុន្តែឆ្ងាយដែរអូ1000ម៉ែត្រជាងអ្នកនរគ្នាមិនងាយទៅដល់ទេឲ្យពួកនោះវាយខ្ញុំគិតថាខ្ញុំលូតទៅពីព្រោះឆ្ងាយពេកពួកនោះចោះឡើងឆ្ងាយពីខ្ញុំហ៎វាមានចោះចាត់ចិត្តខ្ញុំអីមនុស្សយ៉ាអាយ៉ា
They're attacking me. អាយ៉ាអូខេខ្ញុំអត់ទាន់ដឹងពី skill វាច្បាស់ទេអាយ៉ាត្រូវមួយយើងគេចិនអូខេមួយបាច់ចាន អាយ៉ា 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 ហើយវាអាយ៉ាប៉ានេះអាយ៉ាបានថាវាវាគ្រាន់បាដែរវាមានស្ពីណាអ្នកនេះប៉ុន្តែយើបានមកខ្ញុំហ្វ្រីអូយយ Where are you from manគេបាញ់ខ្ញុំតាមផ្លិតខ្ញុំហ្វិចកាភ្លើងខ្ញុំមួយចឹងអាយ៉ាមនុស្សមកម៉ោយនេះ Don't let me have all the fun អាយ៉ាThe shadow will shortly begin to spread So you fought well Easy ត្រូវបាទប៉ះមានអាវស្បាយទៀតកាត់តារាទៀតអូយកប់តរីវាតែតបាទយ៉ាកឡោចឹងចឹងមែនបោះយូរដូចអីមែន There all better now ញ៉ាំអត់តបាក់អាទីវានេះញ៉ាំអត់តដឹងពីផឹករបស់វារ៉ាវាត្រូវធ្វើអីជឿអីអារ៉ូនេះ The shadow begins បងឲ្យយកបានមកឲ្យខ្ញុំហ្វ្រីតែម្ដង Fortune favors the great តែធូនបាត់មីអូខេចង់លេងច្បងពីណាត់ពេញផាយវាអែមជាងណាអូខេខ្ញុំទៅហៅគ្នាខ្ញុំមកខាងលោកសិនឡាត់ជីអូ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 ទៅហៅគ្នាយើងបន្តទៀតចង់យើងដើរលេងទៅអពីមើលទៅទីអស់ឈាមដែរតែប៉ាត់បើលក្ខណៈដូចបើយើងលេងជាលក្ខណៈ Lost Food ដូចដាវដែលយើងកំពុងតកាន់នេះអ្នកនរគ្នាដាវហ្នឹងគឺគេអត់ត្រូវការភាពរហ័សរហួននៅក្នុងការលេងឯងយើងព្យាយាមលេងຫມិច្គឺលេងបែបលក្ខណៈ slowly ហើយព្យាយាម get ឲ្យរៀងឆ្ងាយពី enemy ដើម្បីយើងយក ultimate weapon វាពីព្រោះយើងត្រូវការវា hold on បែបនេះបើយើង hold on ជាមួយនឹង mouse ស្ដាំគឺយើងវានឹងចេញជាលក្ខណៈបដោយទៅជាអញ្ចឹងបានន័យថាយើងស៊ីបានលក្ខណៈអវ៉ៃបើសិនជា enemy គាត់ឈរទល់មុខយើង2ញាក់ឬមួយ3ញាក់យើងអាចស៊ីបានទាំងអស់ប៉ុន្តែបើយើងលក្ខណៈយើងលេងម៉ៅស្ដាំ hold on វាស៊ីបានលក្ខណៈប្រឈរទៅចេះអញ្ចឹងក៏យើងដាក់ឲ្យចំគោលដៅប៉ុន្តែវាបានខ្ពស់បើសិនជា enemy ហ្នឹងគាត់នៅខាងក្រោមយើងឬមួយក៏នៅខាងលើយើងវាស៊ីបានបែបហ្នឹងអីខ្ញុំហើយដើមិចវាក៏ឈឺជាងដែរបើសិននិយាយចំគោដៅរសារថាវាត្រង់ទៅហ្មងវាចំមនុស្សមកម្នាក់ហ្មងខ្ញុំជិះឈិតលេងបែបម៉ៅស្ដាំច្រើនជាងចុះហើយការ advice ទៅលើការលេងបែប long sword នេះវាគេលេងបែបឲ្យរៀងឆ្ងាយពី enemy គេអត់ invite ទេពីព្រោះគេពិបាកនៅក្នុងការ hold on បើសិននិយាយនៅក្បែរ enemy ចានេះគឺជា advice tip មួយដែលសម្រាប់អ្នកដែលគាត់ចាំលេងដំបងបើសិនជាចង់លេងជាមួយ long sword អីចឹងណាអ្នកនរនេះ
ពីព្រោះដាវនេះគឺអាចបៃចិត្តគេបានទេវាអត់អាចលេងអ៊ុលទីមេតបានទេអាយអបលុយជាគេលុយជាគេបានសាំហ្មងអោសូនមកតែសូនយើងឥឡូវយើងមករកគ្នាយើងឃើញទេទីផតបាទអាយ៉ាមានគេវាយគ្នាឬសលៃគេបៃគ្នាដែរអត់ណាអូបាទទីផាក់មែនអូវ៉ាវស្ទីលឃីលគេបានស្ទីលឃីលអរដល់យើងចុយបាក់ដល់យើងអូជីផុកខកឯងចុយបាក់អូវ៉ែនអូវ៉ែន Thank you kindly អូវ៉ែនដល់វាយយើងខកយើងស្ទីលឃីលវាយូខានឃីលមីមែនវ៉េគូវ៉េអូលីងចិត្តណែតអូខេវាអស់អត់ទីហីអេតមៃធើមែនហូលអាប់ហូលអាប់ Don't rush me ទៅណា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 អីបងអីហ្វរហ្គតយូរណេមអូយប៉ែមកស្ទីលឃីលឲ្យបាត់សាំចុយវ៉ាអើយអានេះមិនវាវាខឹងវាអី won't forget that មកខឹងវាខ្ញុំស្ទីលឃីលវានេះអើកន្លែងច្របមីសមីសចេះដឹងរបស់វាដឹងមែនមែនតោះយើងដើរលូតទៅសំខាន់អូ color អ្នកនរនេះបើសិនជាអ្នកនរបានមើលវីដេអូនៃ 4K គឺអ្នកនរនឹងឃើញ color មួយគឺដែរ hop មែនតែនចុះម៉ូយទៀតមានទេវាឯងសម័យម៉ូយឯងថាត្រូវទៅ shop ទិញអីបានអត់បានទៅអាយ៉ាមើលអូបើអាទីដល់កុំចូលចាំយូរហៅ that for a wake up callOh. How's that for a wake up call? Choi ke bai o a ni ke bai ho ro. Bai bai mu e bo ni. Choi ai pho bo dai yo bai oi. Ah, choi join the fray. Oh, ro ni a ti bi khlang. Dai khri ai bot chu a toan na sam mae na.ប៉ុន្តែយាមដែរអូដាច់ចោលបាត់ចាត់ហើយអូបាយ៉ាជីជី